ប្រៃចិត្តអប្រៃបាញ់សម្រាប់ប្រពន្ធរបស់ខ្លួនដែលកំពុងមានផ្ទៃពោះ4ខែបណ្ដាលឲ្យស្លាប់ទាំងម្ដាយនិងកូននៅក្នុងថ្លុកឈាមយ៉ាងអនុយអធមបំផុត ប៉ុមពើធាតកម្មមួយដែលបរោះជាប្តីចិត្តអប្រៃបានសម្រេចចិត្តបាញ់សម្លាប់ប្រពន្ធរបស់ខ្លួនបណ្ដាលឲ្យស្លាប់ក្នុងថ្លុកឈាមយ៉ាងអនុយអធមបំផុតនៅចំណុចផ្ទះលេខ163ក្នុងបុរីពិភពថ្មី3ស្ថិតក្នុងសង្កាត់រលួខណ្ឌដង្កោកាលពីវេលាម៉ោង15:30នាទីល្ងាចថ្ងៃទី2ខែមីនាឆ្នាំ2023នេះស្ត្រីជាជនរងគ្រោះមានឈ្មោះម៉ៃកុនធាអាយុ39ឆ្នាំមុខរបរបើកសាឡនស្លាប់ទាំងកំពុងមានផ្ទៃពោះ4ខែ នាងនឹងប្តីប្តីក្រោយទើបតែបងរំលោះផ្ទះកាត់ហេតុជាមួយខាងបរិយហើយស្នាក់នៅតែពីរនាក់បានបីខែប៉ុណ្ណោះយោងតាមប្រភពព័ត៌មាននៅមុនពេលកាត់ហេតុឲ្យដឹងថាដំបងឡើយសាច់ញាតិរបស់ស្ត្រីរងគ្រោះបានខលតាក់ទងទូរស័ព្ទពីស្រុកកំណើតមកដោយមានការប៉ុន្តែជនរងគ្រោះមិនទទួលទូរស័ព្ទសោះទើបសាច់ញាតិបានតាក់ទងពឹងអាស្រ័យទៅអ្នកជិតខាងរបស់ជនរងគ្រោះឲ្យទៅជួយមើលផងព្រោះគាត់មានការបន្ទាន់មកអ្នកជិតខាងបានដើ
ហៅសន្តិសុខបរិយឲ្យជួយចូលទៅមើលក្នុងផ្ទះភ្លាមនោះសន្តិសុខបរិយបានទៅដល់ហើយបានដើរចូលទៅក្នុងផ្ទះខាងលើជាមួយអ្នកជិតខាងព្រោះផ្ទះមិនមានចាក់សោលុះដើរចូលទៅដល់ក្នុងហើយនៅតែមិនឃើញមានមនុស្សហើយស្រែកហៅខ្លាំងខ្លាំងក៏មិនមានអ្នកឆ្លើយពួកគេក៏បានសម្រេចចិត្តនាំគ្នាចូលទៅមើលក្នុងបន្ទប់សម្រាកក៏ឃើញស្ត្រីរងគ្រោះដេកស្លាប់ក្នុងថ្លុកឈាមតែម្ដងក្រោយប្រទះឃើញដូចនោះសន្តិសុខបរិយបានទំនាក់ទំនងទៅសមត្ថកិច្ចមូលដ្ឋានហើយក្រោយទទួលបានព័ត៌មានកំពុងសមត្ថកិច្ចមូលដ្ឋានសហការជាមួយសមត្ថកិច្ចជំនាញផ្នែកកសលវិច័យបានចុះពិនិត្យនិងធ្វើកសលវិច័យជុំវិញនៅទីតាំងកើតហេតុករណីអំពើធិតកម្មខាងលើនេះដែរលោករស្មីតូជាង60អធិការរងទទួលផែនយុទ្ធធរនៃអធិការដ្ឋាននគរបាលខណ្ឌដង្កោបានប្រាប់តាមទូរស័ព្ទនាល្ងាចថ្ងៃខែខាងលើបានឲ្យដឹងថាករណីនេះគឺបុរសជាប្តីជាអ្នកបាញ់សម្លាប់ប្រពន្ធខ្លួនប្រកាសមែនហើយជាក់ស្ដែងនៅកន្លែងកើតហេតុសមត្ថកិច្ចប្រទះឃើញមានគ្រាប់ផ្ទុះមួយគ្រាប់លោកអធិការរងបន្តថាយ៉ាងណាមិញលោកនៅមិនទាន់ដឹងថាករណីនេះមានការផ្ទុះអាវុធចំនួនប៉ុន្មានគ្រាប់នៅឡើយនោះទេខណៈសមត្ថកិច្ចជំនាញផ្នែកកសលវិច័យកំពុងធ្វើការពិនិត្យវិនិច្ឆ័យតាមជំនាញហើយកម្លាំងសមត្ថកិច្ចកំពុងបើកការស្រាវជ្រាវក្នុងការតាមចាប់បុរសជាប្តីទោះយ៉ាងណាជំវិញករណីខាងលើនេះនៅមិនទាន់មានប្រភពណាមួយអាចបញ្ជាក់បានថាផ្ដើមចេញពីករណីអ្វីនោះទេដែលប្តីចិត្តអប្រិយសម្រាប់ចិត្តបាញ់សម្លាប់ប្រពន្ធយ៉ាងដូចនេះហើយគេក៏នៅមិនទាន់ដឹងថាបុរសជាប្តីរូបនោះមានតួនាទីជាអ្វីដែរដែលមានកំភ្លើងប្រើប្រាស់ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព